ូមគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីថ្ងៃសានចូលឆ្នាំចិនផ្សារអូរឫស្សីលក់ជ្រូកខ្វៃជិត 3,000 ក្បាលតម្លៃឡើងថ្លៃក៏ពពងនៅក្នុងឆ្នាំនេះជ្រូកខ្វៃនៅតែជាតម្រូវការខ្ពស់ក្នុងថ្ងៃសានប្រពៃណីចិនទោះបីឆ្នាំថ្មីនេះជាឆ្នាំកលគឺឆ្នាំជ្រូកក្តីក៏អ្នករស់នៅក្នុងរាជធានីភ្នំពេញចូលខ្សែស្រឡាយចិនមិនរុញរាទិញជ្រូកខ្វៃសម្រាប់យកទៅសែនប្រេងដូនតាជីដូនជីតាកុងម៉ាដែលបានចែកឋានទៅនៅបរលោកខាងមុខនោះដែរកាន់តែវិសេសវិសាលទៀតនោះនៅព្រឹកថ្ងៃទី4ខែកុម្ភៈឆ្នាំ2019នេះបានកត់សម្គាល់ឃើញថាជ្រូកខ្វៃលក់នៅផ្សារអូរុស្សីដាច់រហូតទៅដល់ជិត 3,000 ក្បាលដែលអ្នកលក់សប្បាយកើបលុយចំណែកអ្នកទិញទឹកភ្នែកទឹកសម្បោទំរាំទិញបានជ្រូកខ្វៃយកទៅសែនត្រូវជួបឧបសគ្គ2ចំណុចចំពោះមុងឧបសគ្គទី1ត្រូវជំរាបនឹងដណ្ដើមគ្នាចូលទិញធ្វើយ៉ាងណាឲ្យខាងតែបានឧបសគ្គទី2ម្នាក់ម្នាក់មានការតវ៉ាបែកញើសចូលខ្លួនស្រែងស្អកបំពង់ករឿងអ្នកលក់ដំឡើងថ្លៃក៏ពពកគឺជ្រូកខ្វៃមួយក្បាលតម្លៃ200ទៅ350ដុល្លារអាមេរិកទើបទិញបានដែលថ្លៃធម្មតាត្រឹមតែ350,000រៀលតែប៉ុណ្ណោះប៉ុន្តែនេះជាឱកាសសម្រាប់អាជីវករលក់ជ្រូកខ្វៃពេលដល់រដូវបុណ្យទានម្ដងម្ដងតាមសម្ដីលោកហតវន្ធីប្រធានគណៈកម្មាធិការផ្សារអូរឫស្សីបានថ្លែងឲ្យដឹងថាការស្រង់មតិនៅព្រឹកថ្ងៃសែនចិននេះជ្រូកខ្វៃត្រូវបានអាជីវករនាំចូលមកលក់មានចំនួនជិត 3,000 ក្បាលនិងដាច់ស្ទើរតែអស់ទាំងស្រុងគ្រាន់ថាថ្លៃបន្តិចប៉ុន្តែអ្នកទិញយកទៅសែនហាក់ដូចជាគ្មានរុញរាទេពោលគឺជ្រូកខ្វៃឡើងថ្លៃអ្នកទិញនៅតែទិញហើយមនុស្សសម្រុកទិញនៅវេលាម៉ោងជិត 9:00 និង 10:00 ព្រឹកលោកហួតវន្ធីបានបន្តថាបើទោះបីជាអ្នកលក់ជ្រូកខ្វៃដឹកជ្រូកខ្វៃទាំងរឺម៉កនិងម៉ូតូចូលទៅលក់និងអ្នកនៅភ្នំពេញមានមនុស្សម្នាពុពកពពួនគ្នាសម្រុកទិញជ្រូកខ្វៃយ៉ាងនេះក្តីចំពោះសម្រាប់ធ្នាប់សាធារណៈចរាចរណ៍ទៅមកជាធម្មតាគឺមិនឲ្យប៉ះពាល់ដល់អ្នកដំណើរនោះទេយ៉ាងណាក្តីបានកត់សម្គាល់ឃើញទៀតថាអ្នកលក់ជ្រូកខ្វៃបានដាក់តូបលក់ជ្រូកខ្វៃពេះពេញលើផ្លូវខាងកើបផ្សារអូរុស្សីនិងចេញទៅលក់ដល់ផ្លូវសាដកូលហើយអ្នកខ្លះបានដាក់តាំងលក់ជ្រូកខ្វៃនៅជាប់អគារអតីតសាលារៀនឯកជនសង្ហបុរីក្បែរស្ទប់រំវង់មូលនាងគង្ហីងផងដែរការបំបីគ្នាលក់ជ្រូកខ្វៃនោះហាក់ដូចជាមានភាពងាយស្រួលចំពោះអ្នកទិញប៉ុន្តែមិនមានរបៀបរៀបរយបន្តិចសោះសម្រាប់2ទៅ3ម៉ោងនាពេលព្រឹកថ្ងៃចិនសែននេះបានក៏សម្គាល់ទៀតថាផ្សារអូរុស្សីទាំងមូលពេលព្រឹកថ្ងៃសែនចិននេះត្រូវបានបិទទ្វារតូបលក់ដូរមានចំនួន1370តូបត្រូវបានបិទទ្វារស្ទើរទាំងស្រុងមានលក់តែបន្តិចបន្តួចបំផុតប៉ុន្តែនោះមិនមែនជាគណៈកម្មការផ្សារសម្រាប់ចាត់បទេដោយមូលហេតុអាជីវករលក់ដូរមិនទៅលក់ព្រោះជាប់រវល់សែនទាំងអស់គ្នាចានៅក្នុងថ្ងៃចូលឆ្នាំចិននេះដែរគឺថាតម្លៃជ្រូកខ្វៃឡើងថ្លៃក៏ពពកតែម្ដងដោយជ្រូកមួយក្បាលមានតម្លៃរហូតដល់200ទៅ300ដុល្លារសហរដ្ឋអាមេរិកឯណោះដែលជាធម្មតាជ្រូកខ្វៃគឺមានតម្លៃត្រឹមតែ350,000រៀលនោះទេទោះជាតម្លៃថ្លៃបែបនេះក្តីប៉ុន្តែនៅក្នុងថ្ងៃនេះនៅក្នុងផ្សារអូរឫស្សីគឺជ្រូកខ្វៃលក់ដាច់រហូតដល់ជិត 3,000 ក្បាលឯណោះដោយអ្នកដែលត្រូវទិញគឺនៅតែទិញទោះបីជាតម្លៃថ្លៃបែបណាក៏ដោយ
ចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗក្តៅៗជាបន្តទៀតសូមអរគុណសូមគោរពលា